ក្នុងព្រះរាជពិធីបុណ្យសពរបស់លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍ 8រោចខែអាសត់ឆ្នាំជូតទោស័កពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី 10ខែតុលាឆ្នាំ 2020ព្រះមហាធម្មលង្ការោចន្ទសុជុនព្រះគ្រូចារតិការនៃវត្តប្រាសាទស្រកណាខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅកាន់រាជធានីភ្នំពេញដើម្បីទេសនាក្នុងកម្មវិធីបុណ្យកឋិនទានសាមគ្គីក្នុងវត្តមង្គលវ័នស្វាយដង្គមដែលស្ថិតក្នុងសង្កាត់មណ្ឌលរំ ខណ្ឌ7មករារាជធានីភ្នំពេញបុណ្យកឋិនទាននេះគឺជាពុទ្ធានុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដើម្បីអនុគ្រោះដល់ព្រះភិក្ខុសង្ឃដើម្បីឲ្យបានទទួលអានិសង្សលៀបបន្ទាប់ពីការចាំព្រះវស្សាអស់ត្រីមាសក្នុងបតសីមានោះនោះក្នុងនោះព្រះអង្គក៏បានសម្ដែងនូវប្រធម៌ទេសនាដែលតកតងអំពីបុណ្យកឋិនទាន ហើយបច្ច័យដែលបូជាព្រះធម៌ទេសនាព្រះអង្គគ្រូមានសទ្ធាជ្រះថ្លាចូលរួមក្នុងបុណ្យកឋិនទាននេះទាំងអស់សូមអរព្រះគុណនិងសូមអរគុណ इदं कोपन भिक्षु